ថាមែនព្រះហឿនក៏ឃ្លឿនខាងនោះបារោះវណ្ណ្យអ៊ូតអាងថាចេញពីភ្នំពេញតាដកពើតពេលនេះគ្មានសមត្ថកិច្ចណាមកចាប់ខ្លួននោះទេអ្នកណាថាមកពីភ្នំពេញតាដកពើបលិចាប់មើខ្ញុំនេះគ្មានបលិណាហ៊ានចាប់ទេតែចុងក្រោយស្រាប់ការជួបរឿងបែបនេះទៅវិញ បើយើងនិយាយអំពីបច្ចប្បន្នភាពនៅក្នុងទីក្រុងភ្នំពេញគឺកំពុងតែថត់នៅក្នុងតំបន់ក្រហមមួយកំពុងតែផ្ទុះការរេចរះខ្លាំងនៅជំងឺវីរុស Covid-19 ដូចនេះហើយបានជាប្រមុខរដ្ឋាភិបាលបានចាត់ស ਾਲ ទីក្រុងភ្នំពេញក៏ដូចជាទីក្រុងក្រមៅដើម្បីទប់ស្កាត់ការឆ្លងរេចរះដាលនៃជំងឺ Covid ក្នុងនោះអញ្ញាធិមូលដ្ឋានតាមបណ្ដាភូមិឃុំសង្កាត់នានាបានហាមពលរដ្ឋមិនអោយ ជិញពីផ្ទះបើសិនជាមិនមានការចាំបាច់ហើយក៏មិនឲ្យមានអ្នកណាចេញចូលពីភ្នំពេញទៅខេត្តពីខេត្តមកភ្នំពេញដោយមិនមានភារកិច្ចសំខាន់ណាមួយនោះទេ។យ៉ាងណាក៏ដោយការវិភាគថ្មីៗមានហេតុការណ៍គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈមានបារម្ភម្នាក់បានបង្ហោះវីដេអូនៅលើបណ្ដាញសង្គម TikTok ដោយអាងថាគាត់ទៅបងមកពីភ្នំពេញហើយពេលនេះបានមកដល់កំពតហើយ។ ណ៎ណាថាមកភ្នំពេញមិនបានយ៉ាងណាក្រោយពីការបង្ហោះនេះមុននេះបន្តិចប្រភពពីអាញាធិរខេត្តកំពតបានបញ្ជាក់ថាសមាគមបានចុះទៅដល់ព្រះបរោះនោះទាំងយប់តាមដងដើម្បីទៅជួបដំណឹងឲ្យបរោះខាងលើឡើងទៅអធិការស្រុកកំពង់ត្រាចនៅថ្ងៃស្អែកម៉ោង8ព្រឹកជាកំហិតយ៉ាងណាក៏ដោយជើងមិនតនដឹងថាតើសមាគមនឹងចាត់វិធានការចម្បោះបរោះម្នាក់នេះយ៉ាងណានៅឡើយទេបាន បាទនេះប្រិមិត្តតាក់តែងតំណឹងបរោះម្នាក់ដែលលួចរត់ពីភ្នំពេញទៅដល់ស្រុកកំណារបស់ខ្លួនហើយມັນសង្ងមសោកអីទេថែមទាំងបង្ហោះអួតទៅដល់មហាជន subset តែពីណាថាចេញពីភ្នំពេញមកស្រុកកំណើតអាចបានឥឡូវមានណាខាងភូមិឃុំនឹងគេទៅដល់ផ្ទះទាំងយប់តែម្ដងហើយប្រាប់ថាស្អីត្រូវឡើងទៅអធិការស្រុកជាកំហិតបាទมันមានការកិច្ចនេះទេនេះហើយគេហៅថា មនុស្សស្លាប់រស់ដោយសារតែមួតណាពេលខ្លះចង់អ៊ូតគីសត្តាចេះចិញ្ចោចចឹងទៅមានអីឥឡូវមានតែតែដោះស្រាយនៅអធិការរដ្ឋស្រុកទៅថាហេតុអ្វីបានជាចេញពីភ្នំពេញដែលជាតំបន់ហាមឃាត់នឹងមកដល់ស្រុកកំណើតនៅឯកំពតនឹងបានហើយណ៎ណាដែលបើកផ្លូវឲ្យបរិសុទ្ធនេះចេញពីភ្នំពេញមកទីនេះបាទហើយរឿងចេញពីតំបន់ក្រហមដែលជាតំបន់ហាមឃាត់នឹង គាត់ត្រូវបានប្រមុខរដ្ឋាភិបាលសម្តេចដេជក្រើនរំលឹកជារឿយៗថាត្រូវតាមដានឲ្យមែនតែនពលរដ្ឋដែលចេញពីតំបន់បិទគុកទៅដល់ស្រុកកំណើនឹងចេញដោយរបៀបណាត្រូវសួរនាំឲ្យបានច្បាស់ហើយបន្តរឹតបន្តឹងទៅតាមតំបន់នោះបាទដូចជាករណីបរិសុទ្ធម្នាក់នឹងអញ្ចឹងគាត់ចេញមកពីភូមិពេញនឹងគឺចេញមកពី តាមច្រ្អោណាហើយមូលហេតុអ្វីបានគាត់ចេញពីភ្នំពេញបានមើលរឿងនឹងឲ្យបានច្បាស់ផងដែរបាទបានហើយតពើតឹងទៅនឹងរឿងផ្កឿនតឹងបំរាមរបស់រដ្ឋធម្មបាលនេះដែរបើយើងងារទៅមើលយុវជនពីរនាក់នៅក្នុងស្រុកកេរីវងវិញបាទពេលនេះគឺថាត្រូវសមាគមកសាងសំណំរឿងបញ្ជូនទៅតុលាការហើយគឺដោយសារតែផ្កឿនតឹងបំរាមរបស់រដ្ឋធម្មបាលនេះបាទ យុវជន២នាក់នៅក្នុងស្រុកក្រីវងខេត្តតាកែវជួបជុំហົບជប់ផឹកគ្រឹងសវងបើកធុងបាសបំពងសម្ដែងច្រៀងរំភើបគឿនទៅនឹងបម្រាមអាជ្ញាធរត្រូវសមត្ថកិច្ចកំពុងអធិការរដ្ឋាណការបាលស្រុកចោះខតខ្លួនកសាងសម្បូរឹងបញ្ជូនទៅតឡាកាដោយមានការយកចិត្តទុកដាក់ពីស្នងការអធំស្នេហតូសកសំណាងស្នងការរដ្ឋាណការបាលខេត្តតាកែវនិងមានការសម្រាប់សម្บูรณ์២ព្រះរាជអាញ្ញាអមសាឡាដំបងខេត្តតាកែវ យុវជនពីរនាក់ត្រូវបានចាប់ខ្លួននៅថ្ងៃទី23ខែមេសាឆ្នាំ2021វេលាម៉ោង15:20នាទីលោករក្សសនីឯកយកសារ៉ាត់ រដ្ឋការនគរបាលស្រុកបានដឹកនាំកម្លាំងអន្តរាគមន៍ចុះអនុវត្តលើករណីផឹកស៊ីប្រមោគបំំគ្នាចាត់ថងបាសជ្រៀងបំពៀនលើបំរាមរបស់រដ្ឋអភិបាលលេខ44សសរចុះថ្ងៃទី6ខែមេសាឆ្នាំ2021ដែលបង្កដោយជនសង្ស័យចំនួន2នាក់គឺឈ្មោះរិនរីភេទប្រុសអាយុ41ឆ្នាំនិងឈ្មោះជុំចាន់នី ភេទប្រុសអាយុ43ឆ្នាំតាំងពីអ្នកមានទីលំនៅនៅភូមិត្រពាំងស្រង់ឃុំប្រាសាទជលជុំស្រុកកេរិវង្សបច្ចុប្បន្នជួលសឆាយតាំងពីអ្នកនិងវត្ថតាងត្រូវបាននាំមកកាន់អធិការនៃកបាទស្រុកកេរិវង្សដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់សូមរំលឹកថាការពីកន្លងទៅយុវជន4នាក់នៅក្នុងស្រុកសំរោងដែលល្មើសបម្រាមអាញាធិការ ជួបជុំผักสีជាតုံបាសរ៉មរ៉េត្រូវបានសាឡាដម្ងខត្តកៅផ្ដន់ទៀនទុះដាក់ពន្ធនីគីមួយឆ្នាំនិងពីនៃចិត្តប្រាក់ម្នាក់ៗមួយលៀនធៀលក្រោមបត់មិនគោរពវិធានការរដ្ឋបាលនិងបត់រីរៀងដល់ការអន្តរាគមដាហាមការជួបជុំผักสีដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាដានៃជំងឺកូវីដ19នៅក្នុងសហគមន៍បាទហើយជាពោអត្តបតព័រមីនេះខ្ញុំបាទសូមបញ្ចប់ត្របនេះជួគគ្នានៅវីដេអូក្រកក្រោយទៀតសូមអរគុណសូមគោរពលា